នមោទស្សៈភិក្ខវេតអរហតសម្មាសម្ពុទ្ធាសនិមោទស្សៈភិក្ខវេតអរហតសម្មាសម្ពុទ្ធាសយេចពុទ្ធាអតីតចយេចពុទ្ធាអនាគតាបច្ចុប្បន្នចយេពុន្ធាអហង្វន្ទាមិសាពតិយេចធម្មាអតីតាចយេចធម្មាអនាគតាបញ្ចប្បន្នាចយេធម្មាអហង្វន្ទាមិសាពតិយេចសង្ឃាអតីតាចយេចសង្ឃាអនាគតាបញ្ចប្បន្នាចយេសង្ឃាអហង្វន្ទាមិសាពតិដោយអនុភាពនៃកិរិយានាមាសកថាបាយបង្គំសូមអោយកំចាត់បាំងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអនេកជលអោយវិនាសទៅកុំបែមានសេះសន្លាយបាទសូមរតនានុសិលរបស់គ្នាបាទអកាសមយ៉ាងភន្តិវិសុងវិសករខណថាយៈទេសរណេនអសហបញ្ចសីលាញេចាមយៈទុតេយំបេមយ៉ាងភន្តិវិសុងវិសករខណថាយៈទេសរណេនអសហបញ្ចសីលានិយចាមិតតេយំបេមយំភន្តេវិសុងវិសរខណថាយៈទេសរណេនសហបញ្ចសីលានិយចាមិចឹងសូមញាតិញោមទាំងអស់គ្នាទទួលនៅសិលប៉ុណ្ណាពុទ្ធំសរណំកិច្ឆាមិពុទ្ធំសរណំកិច្ឆាមិធម្មំសរណំកិច្ឆាមិធម្មំសរណំកិច្ឆាមិសង្ឃំសរណំកិច្ឆាមិសង្ឃំសរណំកិច្ឆាមិទេសរណគិហណំបរិពុណំបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិអតិនិយទានិយវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិឧសាវាទាវេរមណីសិក្ខាបទំសមាទិយាមិ
សុរាមេរយមជ្ជបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិអិមានិបញ្ចសិក្ខាបទានិសាទុកង្កត្វាអបមាទេណនិចកលង្កមរខិតតពំសិលេណសុខតឹងយន្តិសិលេណភុខសម្បតិសិលេណនិពុតឹងយន្តិតស្មាសិលង្កវិសោធយេគេទាំងអស់គេទាំងអស់ហ្មងម៉ាក់ម៉ាក់ជុំទីពោមកគុណទាំងអស់គ្នាកាយកាន់តិចគុណបងបងអីនេះខ្ញុំខ្ញុំអូសាសាធុសាធុតែខ្ញុំកណ្ណាសូមឱកាសនមស្ការចំពោះព្រះរតនត្រ័យមានពុទ្ធពធប្រសង់មួយលើខ្ញុំកណ្ណាសូមគោរពនមស្ការចំពោះព្រះអង្គគ្រូព្រះមហាធម្មលង្ការមនីច័ន្ទសជនដែលជាគ្រូចតកាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់និងប្រសង់គ្រប់អង្គក្នុងថ្ងៃនេះចម្រិតពោញោមញាតពុទ្ធបរិស័ទទាំងអស់គ្នាបងណាដែលបានជើញមកពីខាងរាជធានីភ្នំពេញនិងស្រុកបារាំងប្រទេសបារាំងផងដែរបងណាបានមកដល់វត្តប្រាសាទស្រះកណ្ដាលខ្ចាស់ហើយក៏បានមានទេយ្យទានទេយ្យធัวសម្រាប់ប្រគៀនដល់ព្រះសង្ឃដែលគង់សិក្សារៀនសូត្រនៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់នេះដូច្នេះហើយថែមទាំងមានបច្ច័យសម្រាប់ត្រូវកសាងបងណាហើយសម្រាប់នឹងហើយបច្ច័យ4ក្នុងនោះមានលោកររួយឲ្យខ្ញុំណាខ្ញុំរួយហួតបងហួយណាខ្ញុំអុយអុយបងណាអត់អសអអត់វាពោះខ្ញុំអត់អត់វាពោះចេះខ្ញុំនឹងរោពីដងណាញោមរោពីក៏មានវាពោះហ្នឹងវាពោះបានឃើញពូវៀនញោមអត់វាពោះមើលអត់ចាញ់មើលអត់ចាញ់បងនេះលោកអ៊ុយហួតប៉ុណ្ណាព្រមទាំងកូនចៅហ្នឹងហើយអ្នកស្រីតាំងគៀងហ្នឹងហើយចូលរួមកសាងទូទៅចំនួន100ដុល្លារប៉ុណ្ណាបងហើយដោយឡែកមានយាយលឹមភេងហៅត្រង់នៅភូមិអង្គរវាយឃុំតាំងយ៉ាបស្រុកព្រៃកបាសខេត្តតាកែវណាចូលរួមកសាងសមិទ្ធផលវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ចំនួន 30,000 រៀលតាមរយៈលោកយាយម៉មនារីណាបងហ្នឹងហើយ
ហើយឧបាសិកាព្រំម៉ាលីនិងប្អូនកូនចៅ50ដុល្លារចូលបច្ច័យកសាងឧបាសិការុលលីណានិងប្អូនប្អូនព្រមទាំងក្មួយ50ដុល្លារបងមួយទៀតលោកអិនផេងនិងឧបាសិកាសៅទូចព្រមទាំងបុត្រាបត្រីប៉ុណ្ណាបច្ច័យកសាងចំនួន30ដុល្លារបងឧបាសិកាហេមស៊ីណាតនឹងកូនចៅកសាងទូតោ50ដុល្លារលោកហ៊ុយខៀងភរិយាខេងស៊ីមហុងបច្ច័យកសាងទូតោប៉ុណ្ណាព្រមទាំងកូនចៅ100ដុល្លារបងនេះលោកខឹមសំសំអាងនឹងគ្រួសារ100ដុល្លារបងណាកសាងទូតោបងដោយឡែកញោមលោកអ៊ុចបូលោកអ៊ុចពូលោកស្រីអ៊ីស្រុងអ៊ីស្រុងនៅចូលរួមកសាងចំនួន4000ប៉ុណ្ណា4000ដុល្លារបងហ្នឹងហើយ4000ដុល្លារមកពីភ្នំពេញបងហ្នឹងហើយក្រុមញាតប៉ុណ្ណាក្រុមញាតពធទាំងអស់គ្នាណាបងអញ្ជើញមកពីខាងភ្នំពេញនេះបានបច្ច័យរួមចូលកសាងចំនួន1លានរៀលប៉ុណ្ណាបងហើយលោកស្រីលឹមកឹមស្រៀននៅប្រទេសបារាំងប៉ុណ្ណាចូលរួមកសាងចំនួន100,000រៀលខ្ញុំ100,000រៀលហាក់ថា10,000ដុល្លារតើមិញខ្ញុំតាមើល100,000រៀលពីក្រមខ្ញុំបច្ច័យកសាងវត្តប៉ុណ្ណាចំនួន50,000រៀលប៉ុណ្ណាមកពីភ្នំពេញហើយញោមលោកសួនសុផលនិងភរិយាកូននិងកូនចូលរួមកសាងក្នុងវត្តចំនួន100,000រៀលពោនៅភ្នំពេញប៉ុណ្ណានេះចំណែកកសាងហើយដោយឡែកសម្រាប់បវារណាបច្ច័យ4ប៉ុណ្ណាមានលោកអ៊ុចបូនិងលោកស្រីអ៊ុចពូនិងលោកស្រីអ៊ីស្រុងប៉ុណ្ណាបច្ច័យចំនួន50,500ដុល្លារពូហ្នឹងហើយកូនច្រឡំ50,500ដុល្លារមុន50,000ហើយលោកម៉ាន់កុសលនិងភរិយានិងកូនចៅប៉ុណ្ណាបច្ច័យ4នេះបាន50,000រៀលពូណា50,000រៀលពូហើយក្រុមញាតពធមកពីភ្នំពេញដែរប៉ុណ្ណាបច្ច័យ4ចំនួន66,500រៀលបសុំអនុមោទនាបងក្នុងថ្ងៃនេះខ្ញុំប្រកាសណាសូមតំណាងឲ្យព្រះអង្គគ្រូចៅតកាព្រះមហាធម្មលង្ការមនីចន្ទសុជនពសូមថ្លាថ្លែងអំណរអគុណហើយក៏សូមជម្រាបថានៅក្នុងវត្តប្រាសាទស្រះកដាខ្ចាស់នេះមានព្រះសង្ឃសិក្សារៀនសូត្រដល់ទៅ256អង្គខ្ញុំហ្នឹងហើយដូច្នេះគឺថាលោកច្រើនណាស់ពោក្នុងបណ្ដាខេត្តបន្ទាយមានជ័យនេះគឺវត្តប្រាសាទស្រះកដាខ្ចាស់ហ្នឹងគឺច្រើនជាងវត្តនានាពោដូច្នេះទន្ទឹមនឹងមានព្រះសង្ឃចូលបានរៀនសូត្រច្រើនអង្គនោះក៏មានកិច្ចការងារកសាងដូចជាព្រះអង្គធំបច្ចេកដីហើយពង្រីកព
ង្រីចាក់ទីធ្លាដីធ្វើចំណោតរថយន្តនោះ10ហិកតា4ជ្រុងទៀតពោហើយក៏ឆ្នាំនេះក៏កម្រងនឹងបង្ហើយព្រះវិហារពោណានឹងបញ្ចុះខណ្ឌសីមានៅខែ4ពោខែមេសាថ្ងៃទី1ពោដូច្នេះក្នុងថ្ងៃនេះគឺសូមជម្រាបថាបនធំខាងមុខនឹងគឺបញ្ចុះខណ្ឌសីមាចាប់តាំងពីខែមេសាថ្ងៃទី1ខែមេសាឆ្នាំ2023នឹងគឺថាដល់ទៅថ្ងៃទី1ខែឧសភាអានេះថាបញ្ចុះសីមានោះមួយខែណាញោមមួយខែពេញហើយញាតិញោមអាចជើញមកទៀតបានណាក្នុងខែ4នោះមកថ្ងៃណាក៏បានដែរចុងខែក៏បានដើមខែក៏បានកណ្ដាលខែក៏បានដើម្បីបានមកឆ្លងនៅសមិទ្ធផលគឺព្រះវិហារទាំងទាំងអស់គ្នានឹងដូច្នេះក្នុងថ្ងៃនេះខ្ញុំកណាក៏សូមអរគុណហើយសូមជូនពរជូនជ័យសិរីមង្គលប៉ុណ្ណាគ្រប់ប្រការដែលកើតអំពីសទ្ធាជ្រះថ្លារបស់ពុទ្ធបរិស័ទនឹងសូមបាននៅពុទ្ធពោទាំងឡាយ4ប្រការអាយុសូមឲ្យមានអាយុយឺនយូរសុខវណ្ណៈក៏សូមឲ្យសម្បល់កាយស្រស់បោះភ្លឺថ្លាសុខៈសូមឲ្យសុខកាយសប្បាយចិត្តពលៈមានកម្លាំងកាយកម្លាំងប្រាជ្ញាសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិដ៏អស្ចារ្យពុគ្គព្រះនិព្វានប៉ុណ្ណោះសូមអនុមោទនីហេវៈទោសាពមង្គលំមង្គលទាំងពួងចូលមានដល់អ្នករាខន្ធោសាបតេវតាសូមទេវតាទាំងអស់សាពពុន្ធានុភាវេនៈដោយអនុភាពនៃពពុន្ធជាម្ចាស់រាល់ព្រះអង្គសាពធម្មាដោយអនុភាពនៃព្រះធម៌ទាំងពួងសាពសង្ឃាអនុភាវេនៈដោយអនុភាពនៃសុធាសោថៃភវន្តុទេសួស្តីទាំងឡាយចូលមានដល់អ្នកបានសពកាលសពវេលាសាធុសាធុសាធុអិទៀងណោទៀនណាំងមេត្តាបេតណាំងញាតិណាំងហោតោសុគតាហោតោញាតិយោខ្ញុំសូមឧទ្ទិសផលឲ្យបានណៃអូបងយាយតាមីមៀផងដែលឆ្លងផមទៅខាងមងក្រែងកាន់ផាន់ច្រឡំដែលមានសំនៅមានទុកសមផាជួយអើយសងគ្រប់គ្រប់ញាតសន្តានខ្ញុំអេមីនីទាំងពីរមាននឹកមិនថែចាប់អារម្មណ៍យ៉ាងកេងជាអន់ដំគឺវត្ថុនដែលផ្ញើទៅទីដែលមានរិទ្ធចូលសិរិគុណដែលសំពោចចំឡងផលដល់តមអេអូអំយេតាផងបើបានសួយផលឡើយយេតាអើយខាងអយពួយយើងខ្ញុំផងអយបាសំគ្រប់គ្រូសាផលដែលខ្ញុំជូនទៅអយបាសំគ្រប់ប្រការទាំងយើងខ្ញុំនេះណាជាជាទៀនទាំងអស់គ្នាបើផលមកដល់ហើយខ្ញុំទទួលសុខបួនសុខមួយយត្រាផងធ្វើដំណើរដល់ចិនឆ្ងាយសុខពីខ្ញុំដេកលក់ក៏មានទុកស
សម្បត្តិត្រាប់ទាំងឡាយនៅគុតមន់អិសោមងសោកបីខ្ញុំអង្គុយឬរួយខាងសោកបួនខ្ញុំឈរផាកមានឲ្យផាកមកដល់ឡើយសាត្រូវទាំងដល់ទិសមានចរំឬបោកមកហើយប្រែខ្លាយទៅប្រោះជាកល្យានមេខ្ញុំមកយ៉ាងកិច្ចកុសលកម្មកតបពីអង្គកិរិយាមេលាយេមវិជ្ជាមនសាទិទេសេសុកតាំងកតាំងយេសត្តាសញ្ញោអន្តយេចសត្តាអសញ្ញោកតាំងបញ្ញផលឡើងហើយហាងសពពេលគៀកីតវន្តតេយេតាំងកតាំងសវិតិតាំងទេណាងបញ្ញផលឡើងអយេយេចតតថនជាចន្ទន្តេតិវាកន្ធានិវេតយងសពពេលលោកកម្មយេសតាជីវន្តាហារហេតុកម្មអនុញ្ញាភុជាណាងសពពេលផន្តមេជេតសាតិសុមអនុមោទនា